លោកនេនកញ្ញាជាទីមេត្រីបេក្ខជនឆ្នើមលឹមតិចមេងបកស្រ ாய் បတ်ចំរៀងបတ်ម៉ែធ្វើបានយ៉ាងល្អធ្វើឲ្យគណៈកម្មការសរសើរមិនដាច់ពីមាត់កាលពីយប់ថ្ងៃទី24ខែកក្ដាឆ្នាំ2022នេះកម្មវិធីប្រឡងចំរៀងลំដាប់ពិភពលោក Cambodian Idol រដូវកាលទី4វគ្គไลសូសប្ដាហ៍ទីសប្ដាហ៍ទី2នៅក្នុងស្តូឌីយោទូរទស្សន៍ហងមាស HDTV ក្នុងសារដំណើប Eonmore សែនសុខជាន់ទី2ដែលមានអ្នកទូស្នារាប់រយអ្នកចូលរួមទូស្នាបេកជនជើងខ្លាំងចំនួន14រូបបានបង្ហាញសមត្ថភាពទេពកោសលរបស់ខ្លួននៅចំពោះមុខគណៈកម្មការដើម្បីคลายខ្លួនជាម្ចាស់ពាននិងជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហង mesmas បេកជនជើងខ្លាំងចំនួន14រូបនេះបានបង្ហាញពីភាព លេខធ្លោនឹងបានបញ្ចេញអស់ពីសមត្ថភាពរៀងរៀងខ្លួនដើម្បីទទួលបានការគ្រប់គ្រងពីទស្សនវិកជនធ្វើការបោះឆ្នោតជូនពួកគេដើម្បីអាចឡើងទៅវគ្គលាយសូសប្តាហ៍ទី3ម្ដងដែរបើក្រឡេកមើលពេកាភិបលឹមតិចមេងអាយុ25ឆ្នាំមកពីខេត្តកំពង់ចាមពេកជនឆ្នាំរូបនេះបានបង្ហាញអស់ពីសមត្ថភាពកាលពីយុគមុញធ្វើឲ្យអ្នកទស្សនានិងគណៈកម្មការពេញចិត្តជាខ្លាំង ស្ដាប់ឡើងព្រឹសសម្បល់តែម្ដងបេក្ខជនលឹមទីមេងបានបកស្រាយប័ណ្ណចម្រៀងម៉ែយ៉ាងពិរោះរំដំបញ្ជូនមโนសញ្ចេតនានឹករលឹកទៅដល់លោកជីយដែលទទួលមរណភាពជាពិសេសទីមេងបានបកស្រាយប័ណ្ណចម្រៀងមួយប័ណ្ណនេះបញ្ជាក់ពីអត្តន័យយ៉ាងជ្រាលជ្រៅពីគុណម្ដាយគណៈកម្មការក៏បានសរសើរទីមេងជ្រៀងដោយពំមានលេចចិញ្ចជាកំហុស ធ្វើបានយ៉ាងល្អដាក់មនោសញ្ចេតនាដែលធ្វើឲ្យអ្នកស្ដាប់ដឹងពីជ្រៅនៃអត្ថន័យបົດចម្រៀងមួយនេះធ្វើបានល្អជាជាងសព្ទាមុនៗទៅទៀតគួរបញ្ជាក់ផងដែរថាពេទ្យជនលឹមតិចម៉េងត្រូវបានអ្នកគមត្របោះឆ្នោតជាប់ទៅវគ្គឡាយសូសព្ទាទី3បន្តទៀតផង